Trâu prayat away away mean sob crop, tie quas sick day sock. Ban sick day tie away away no, trâu sick day tuk plum the lam yoke or high. Chivet cho ni doi tuk some mud. Pel ni kum slot, pel cho kum chan. Away away mình mến dương tạ tài láng tọ slot chô cháng tà dương sàng rứ ngô nghết mình ai cùng chặt nâu phiếp ngô nghết bàn lời miền tai bình lưu phư xoang bần nọ đà ai cùng chặt bàn giang nà mến ca khăn sọp có mình ai cùng chặt nâu ca khăn sọp bàn đô chân nọ ai cứ miền tai sẽ đây sở lành nâng anh hơi đà chết tí. ដែលជាប្រទីបសន្តិភាពបើមានគូស្នេហ៍គួរតែភក្តីទោះមានអ្វីៗកុំបីភ្លេចខ្លួនសម្បត្តិលោកីយ៍គ្មានអ្វីមាំមួនបព្វជិតកិច្ចពួនពីកាមកិលេសផ្លូវជីវិតពិតយើងជ្រើសរើសខ្លួនឯងសុខជាស្ដែងត្រង់ខ្លួនឯងចេះគិតត្រូវ រឿងល្អពិតក្នុងជីវិតមានជម្រៅគឺថាត់នៅត្រង់ចាស់មើលឲ្យឃើញល្អមានវត្ថុសម្បត្តិគ្រប់យ៉ាងមិនមែនបានសេចក្តីថាមានសេចក្តីសុខហើយនោះទេប៉ុន្តែបើពេញចិត្តគ្រប់យ៉ាងនឹងអ្វីដែលមានប្រកបដោយបញ្ញាកំណត់ដឹងនៅប្រយោជន៍បែបនេះគឺពិតជាមានសេចក្តីសុខមែន ជីវិតយើងកាន់តែមានសេចក្តីសុខច្រើនឡើងកាលបើមិនបានចូលទៅជំពាក់វគ្គវិញនឹងរឿងរបស់អ្នកដតីទេនោះទាំងមិនទុកដាក់ក្នុងចិត្តនៅពាក្យសម្ដីនៃអ្នកដតីដែលមិនមានបំណងល្អមករកយើងនោះឯងផងអ្នកដែលពើបកប៉ាល់លិចក្នុងសមុទ្រភ័យស្លន់ស្លុតអប់រំផុត បានទូកជួយភពគួរស្លុតគ្រោះសមុទ្រលោក6ទូកដែលជួយខ្លួនឯងមួយមិនប្រមាទដួងចិត្តស្រស់ថ្លាក្នុងការឲ្យទានដួងចិត្តក្សេមក្សានបានឲ្យអភ័យដួងចិត្តសុខុមអប់រំមេត្រីពោធិបក្ខីបរមីដួងចិត្ត អ្វីដែលរឹតតែលើករឹតតែខ្ពស់គឺចិត្តអ្វីដែលរឹតតែលើករឹតតែទាបគឺអញភាពខ្ពង់ខ្ពស់ដល់ថ្លៃថ្នូរនឹងមានប្រយោជន៍ហើយឋិតនៅក្នុងដួងចិត្តនៃអ្នកដតីអស់កាលជាយូរអង្វែងគឺមកអំពីអ្នកដតីគេលើកដំកើងមិនមែនមកអំពីការលើកអញដោយខ្លួនឯងនោះទេ